Mamô, sai daí! Que mama, escola da mamô! Ah, tá aí, ó! កន្លែងហៅថ្មឡយគេហ្នឹងបាទបាទគាត់សុំដែរបាទថ្មផ្លូវគ្លិកប៉ុន្តែគេថាចង់ដឹងចង់ស្គាល់ចង់ឃើញបាទក៏លបងទៅតាមមើលគឺជារបបណាក៏ព្រមណានេះផ្លូវបាទឡើងចុះឡើងចុះគ្លិកដែរបាទទៅដាច់បាទខែផ្សារទៅដាច់អត់ដែរមកសុខបាទលើកទី1បាទគឺគេថាថ្មឡយលើមកដល់ខុសផ្លូវឬក៏ត្រូវផ្លូវទេបាទឡើងរួចរួយប៉ិនរួចចាក់ទៅទៅបាទប៉ិនខ្លាំងសពអូថ្មឡើយថ្មឡើយមានថ្មឡើយបាទឥឡូវនេះយើងមកដល់កន្លែងហៅថាថ្មឡើយបាទនេះបាទមកជ្រោះបាទមើលសំស្័យច្បាស់នេះកង់មលឺជ្រឹងណាបាទបាយផ្សែងបាទយើងមើលសັບឃើញគៀបាទប៉ិនមើលផ្ទាល់ជ្រឹងនោះបាទនេះការធ្វើដំណើរទៅកាន់ថ្មឡូយទី2បាទនេះបាទ
ននេះថ្មឡយបើគេមែនបាននេះជ្រឹងនោះបានមិនមែនរាក់ទេនេះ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 ថ្មនេះនងមុខក៏មានដែរគាត់វាស្មៃយើងមើលអត់ស្អីដឹងនៅកងកោមសើពីឡងណាបាទនេះគឺជាលហើយចាក់ស៊ូមែនបាទផ្សែងនឹងអាប់ពេញមេឃបាទ